បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរគឺជាថ្ងៃអាទិត្យបងប្អូនថ្ងៃសម្រាប់ពីការងារនេះបងប្អូនទស្សនភាពនៅកន្លែងនេះគឺស្រស់ស្អាតខ្លាំងមែនទែនហើយទំនប់នេះគឺឈ្មោះថាទំនប់ប្រាសាទអ្នកបួសបងប្អូនបាទទស្សនភាពនៅទីនេះគឺស្រស់ស្អាតណាស់បងប្អូន ហើយ background ដែលនៅពីក្រោយខ្ញុំហ្នឹងគឺជាខ្នងភ្នំដងរែកបងប្អូនហើយទំនប់នេះផងដែរគឺយើងឃើញមានផ្កាឈូកកំពុងតែរីកបងប្អូនគឺស្រស់ស្អាតណាស់បងប្អូនណាបាទមើលទេសភាពនៅកន្លែងនេះបាទដោយសារតែនៅរដូវនេះគឺជារដូវខែវស្សាបងប្អូនគឺឃើញថាទេសភាពគឺស្រស់ស្អាតខ្លាំងមែនទែន ព្រៃឈើធម្មជាតិគឺខៀវខ្ចីបងប្អូនបាទអញ្ចឹងខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើលទស្សនភាពផ្កាឈូករីកទាំងអស់គ្នាបងប្អូនបាទនៅទីនេះគឺស្ងប់ស្ងាត់ណាស់បងប្អូនបាទអត់ដូចមុនទេការព្រលឹងមុនហ្នឹងគឺយើងឃើញថាមានប្រជាជនគាត់រស់នៅច្រើនបងប្អូនបាទផ្ទះប្រជាជនប៉ុន្តែដោយសារតែមានការផ្ទុះសង្គ្រាមប្រហែលលើកដល់ពេលអញ្ចឹងទៅក៏ប្រជាជនគាត់លែងនៅបងប្អូនការព្រលឹងមុនមានប្រជាជនគាត់មករស់នៅទីនេះគាត់ខ្វៀលគោខ្វៀលក្បីធ្វើស្រែធ្វើចំការបងប្អូនប៉ុន្តែដោយឡែកនៅទីនេះគឺស្ងាត់ខ្លាំងមែនទែនបាទមានតែប្រជាជនគាត់មកស្រែមកចំការគាត់ធម្មតាបងប្អូនស្រស់ស្អាតខ្លាំងទេបងប្អូនអើយបាទ ឥឡូវខ្ញុំចាប់យកអឺផ្ទៃខាងមុខឲ្យបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តបាទនេះបងប្អូនទាំងអស់គ្នាទេសភាពទំនប់ប្រាសាទអ្នកបួសគឺស្រស់ស្អាតណាស់បងប្អូនបាទយើងឃើញថាផ្កាឈូករីកហ្នឹងគឺស្គុះស្គាយច្រើនខ្លាំងមែនទែនបាទហើយយើងឃើញទេសភាពព្រៃភ្នំគឺស្រស់ស្អាតណាស់បងប្អូនណាអាកាសធាតុគឺមេឃស្រទុំថ្ងៃនេះបាទគឺស្រស់ស្អាតខ្លាំងមែនទែនដល់ពេលឃើញទេសភាពស្រស់ស្អាតខ្លាំងពេកក៏ឈប់ម៉ូតូថតទេសភាពសិនណាបងប្អូនបាទដើម្បីឲ្យបងប្អូនទាំងអស់គ្នាទស្សនាកម្សាន្តពីទិដ្ឋភាពនៅកន្លែងនេះឃើញថាស្រស់ស្អាតខ្លាំងមែនទែនបងប្អូនអើយបាទហើយយើងមើលផ្កាឈូករីកឥឡូវខ្ញុំដើរទៅដើរទៅមើលបន្តិច អូយស្រស់ស្អាតខ្លាំងមែនទែនបងប្អូនអូយបាទបងប្អូនមើលដល់ពេលដែលយើងចូលមកដល់គឺក្អូបផ្កាឈូកនឹងគឺឃើញថាឈ្ងុយឈ្ងប់ខ្លាំងមែនទែនបងប្អូននេះបងប្អូនអូផ្កាឈូករីកនៅពេលព្រឹកបងប្អូនផ្កាឈូកនៅទីនេះគឺច្រើនណាស់បងប្អូនណាបាទបងប្អូនមើលអូយឃើញថាស្រស់ស្អាតខ្លាំងមែនទែនបងប្អូនអើយបាទស្អាតមែនទែនអញ្ចឹងយើងមានអារម្មណ៍ថាស្រស់ស្រាយស្រស់ស្រាយសប្បាយចិត្តណាបងប្អូនបាទនៅពេលដែលយើងបានមកឃើញទិដ្ឋភាពបែបនេះនៅពេលដែលយើងមានអារម្មណ៍ថាមិនសប្បាយចិត្តហើយយើងបានមកជួបបរិយាកាសបែបនេះគឺឃើញថាស្រស់ស្អាតណាស់បងប្អូនទឹកដីប្រទេសកម្ពុជាយើងគឺជាទឹកដីអច្ឆរិយៈបងប្អូនគឺជាប្រទេសដែលសម្បូរសម្បត្តិសម្បូរនៅធនធានធម្មជាតិច្រើនមែនតើហើយជាប្រទេសដែលស្រស់ស្អាតខ្លាំងមែនតើបងប្អូនបាទទឹកដីសុវណ្ណភូមិបងប្អូនបងប្អូនមើលនេះអូស្អាតណាស់បងប្អូនផ្កាឈូក អធិប្បាយមិនអស់ទេបងប្អូនទេបាទមិននឹកស្មានថានៅកន្លែងនេះគឺអូទេសភាពគឺស្រស់ស្អាតខ្លាំងមែនទែនបាទឃើញថាខ្ញុំចាប់កាមេរ៉ាយកចាប់ហើយចាប់ទៀតហ៎បងប្អូនអូយរោមតិចហ៎បងប្អូនហើយបាទស្អាតស្អាតខ្លាំងមែនទែនអធិប្បាយមិនអស់ទេបងប្អូនហើយបាទនេះបងប្អូនបើនិយាយរួមទៅគឺទំនប់នេះគឺជាទំនប់បុរាណណាបងប្អូនតាំងពីជំនាន់ប្រាសាទនាគបួសមកម្លេះបងប្អូនបាទប៉ុន្តែដល់ពេលក្រោយមកហ្នឹងគឺនៅពេលបច្ចុប្បន្នគឺមានការបិទទំនប់ឡើងវិញដូច្នេះហើយក៏ធ្វើឲ្យទំនប់របស់យើងគឺមានសោភ័ណភាពមានទឹកស្រស់ស្អាតណាស់បងប្អូនអើយបាទអូយមិននឹកស្មានថាស្រស់ស្អាតខ្លាំងមែនទែនផ្កាឈូករីកស្គុះស្គាយវ៉ាវបងប្អូនផ្កាឈូកច្រើនមែនទែនសប្បាយចិត្តណាស់បងប្អូនអើយនៅពេលដែលបានមកជួបទស្សនវិជ្ជាបែបនេះអញ្ចឹងហើយខ្ញុំអូសកាមេរ៉ាចុះអូសកាមេរ៉ាឡើងអញ្ចឹងណាបងប្អូនបាទផ្កាឈូកគឺបងប្អូនមើលរីកស្គុះស្គាយមែនតើបាទពាសពេញផ្ទៃទឹកហ៎បងប្អូនបាទនៅរដូវខែនេះគឺជារដូវខែ6ថ្ងៃទី14ហើយបងប្អូនបាទឃើញថាទេសភាពគឺខៀវស្រងាត់មែនតើបងប្អូនអើយបាទអញ្ចឹងបងប្អូនកុំភ្លេចមកទស្សនានៅកន្លែងនេះផងកន្លែងនេះគឺស្រស់ស្អាតណាស់បងប្អូនអើយមានពេលទំនេរអាចមកអង្គុយលេងដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្ធនៅទីនេះផងដែរអូស្រស់ស្អាតណាស់បងប្អូនអើយហើយនៅពេលដែលខ្យល់បក់មកពីទិសខាងជើងហ្នឹងហើយធ្វើឲ្យក្លិនរបស់ផ្កាឈូកហ្នឹងគឺក្អូបភឿយបងប្អូនអើយបាទនៅពេលដែលយើងបានរស់នៅជាមួយនឹងបរិយាកាសបែបនេះគឺយើងមានអារម្មណ៍ថាសប្បាយចិត្តណាបងប្អូនអើយបាទមានន័យថាយើងរស់នៅជាមួយនឹងធម្មជាតិមិនមានសំឡេងរំខានយើងរស់នៅទីនេះឮតែសំឡេងសត្វបក្សាបក្សីយំអញ្ចឹងណាបាទគឺអត់ដូចយើងនៅទីក្រុងទេនៅទីក្រុងគឺយើងឮសំឡេងរំខានច្រើនដូចជាឡានម៉ូតូគ្រឿងចក្រគ្រប់ប្រភេទរោងចក្រអញ្ចឹងណាបងប្អូនអូយស្អាតណាស់បងប្អូនអើយបាទអធិប្បាយមិនចេញទេបងប្អូនអើយបាទសប្បាយចិត្តខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាស្រស់ស្អាតខ្លាំងមែនទែនបងប្អូនអូយបាទទេសភាពនៅកន្លែងនេះដោយសារតែឃើញទេសភាពនៅទីនេះស្អាតពេកបងប្អូនដល់ពេលអញ្ចឹងទៅក៏ឈប់ម៉ូតូថតទេសភាពនៅទីនេះឲ្យបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តបាទឃើញថាគោលបំណងរបស់ខ្ញុំនៅថ្ងៃនេះគឺមកថតប្រាសាទបងប្អូនបាទគឺប្រាសាទនាគបួសប៉ុន្តែមកដល់ប្រាសាទហ្នឹងឃើញទេសភាពនៅទីនេះស្រស់ស្អាតខ្លាំងពេកក៏ឈប់ម៉ូតូថតយកទស្សនភាពនៅទីនេះសិនណាបងប្អូនថតបានមួយសន្ទុះបានរួចហើយបានបន្តដំណើរទៅមុខទៀតណាបងប្អូនអូស្រស់ស្អាតខ្លាំងមែនទែនបងប្អូនអើយបាទមានពេលដំណើរលើកក្រោយទៀតចង់មកទៀតបងប្អូនអើយបាទស្រស់ស្អាតខ្លាំងមែនទែនមិននឹកស្មានថាកន្លែងនេះគឺស្រស់ស្អាតណាបងប្អូនណាបាទទេសភាពនៅទីនេះគឺជាប់ជាមួយនឹងជើងភ្នំដងរែកបងប្អូនបាទជាប់ជាមួយនឹងជើងភ្នំដងរែកស្រស់ស្អាតណាស់បងប្អូនអើយបាទហើយមិននឹកខ្ញុំមិននឹកស្មានថានៅទីនេះគឺមានទេសភាពស្អាតអញ្ចឹងណាបងប្អូនគឺផ្កាឈូករីកពាសពេញផ្ទៃទឹកបងប្អូនមើលដោយសារតែនៅពេលនេះគឺម៉ោង9ជាងហើយដល់ពេលអញ្ចឹងទៅយើងឃើញផ្កាឈូករីកគឺស្រស់ស្អាតខ្លាំងមែនទែនអូយស្រស់ស្អាតខ្លាំងណាស់បងប្អូនអើយបាទ ស្រស់ស្អាតខ្លាំងមែនទែនបាទមកលេងបងប្អូនអូយមានអារម្មណ៍ថាស្រស់ស្រាយបងប្អូនអើយ នៅពេលដែលយើងមកឃើញទស្សនភាពបែបនេះគឺយើងអត់ចង់ទៅណាឆ្ងាយទេបងប្អូនគឺចង់ទៅថតមែនតើនៅពេលដែលយើងឃើញទេសភាពស្អាតអញ្ចឹងណាគឺអត់ចង់ទៅណាទេបងប្អូនអើយបាទអញ្ចឹងនៅផ្ដិតទស្សនភាពនៅកន្លែងនេះសិនបានបន្តដំណើរទៅមុខទៀតបងប្អូនអូស្អាតណាស់បងប្អូនអើយបាទអញ្ចឹងបានថានៅពេលដែលបងប្អូនទំនេរពីការងារបងប្អូនអាចដើរលេងបាន យើងមើលទស្សនភាពបែបនេះអញ្ចឹងណាទស្សនភាពដ៏ស្រស់ស្អាតនៅរដូវខែ6នេះគឺជារដូវខែវស្សាបាទស្អាតមែនទែនបងប្អូនយើងមើលទៅឃើញចលងភ្នំហើយមេឃស្ទុំស្អាតណាស់បងប្អូនណាបាទអញ្ចឹងខ្ញុំចាប់កាមេរ៉ាមកវិញបាទនេះបងប្អូនទាំងអស់គ្នាអូយឃើញថាស្រស់ស្អាតមែនទែនបងប្អូនអើយបាទស្រស់ស្អាតខ្លាំងមែនទែនបាទនេះបងប្អូនឃើញថាផ្កាឈូកហ្នឹងគឺរីកពីពេញផ្ទៃទឹកមែនទែនបងប្អូនគឺស្រស់ស្អាតណាបាទស្រស់ស្អាតខ្លាំងមែនទែនទេសភាពនៅទីនេះគឺស្រស់ស្អាតណាស់បងប្អូនណាបាទអញ្ចឹងនៅទីនេះគឺនៅយើងហៅថាទំនប់ប្រាសាទអ្នកបួសបងប្អូនបាទគឺស្រស់ស្អាតមែនតើបាទនេះបងប្អូនអូស្អាតណាស់បងប្អូនអើយបាទទស្សនភាពដ៏ស្រស់ស្អាតយើងមើលជ្រលងភ្នំអូស្អាតណាស់បងប្អូនគឺដកចិត្តអត់រួចទេបងប្អូនគឺចង់ទៅនៅថតនៅកន្លែងនេះបាទនេះបងប្អូនផ្កាឈូករីកអូយស្អាតមែនទែនបាទនេះផ្កាឈូករីកពីពេញផ្ទៃទឹកមែនទែនបងប្អូនបាទអូយស្អាតណាស់បងប្អូនអើយបាទអត់ចង់ទៅណាឆ្ងាយអញ្ចឹងណាចង់ទៅនៅថតនេះកន្លែងនេះរីកខ្លាំងបងប្អូនរីកស្រស់ស្អាតមែនទែនធំមកបងប្អូនអើយទំនប់នេះគឺធំខ្លាំងមែនទែនបាទស្អាតមែនទែនបងប្អូនអូយស្អាតនេះលើខ្ញុំដើរទៅកន្លែងនោះវិញបាទអូយស្រស់ស្អាតមែនទែនបាទនេះបងប្អូនមិននឹកស្មានថានៅកន្លែងនេះគឺស្រស់ស្អាតណាស់បងប្អូនអើយគឺផ្កាឈូករីកស្រស់ស្អាតខ្លាំងមែនទែនបាទអូយស្អាតមែនទែនហើយយើងមើលឃើញ background ភ្នំដែលនៅពីក្រោយហ្នឹងគឺស្រស់ស្អាតមែនទែនបាទគឺបរិយាកាសបរិសុទ្ធបាទគឺធម្មជាតិពិតៗណាបងប្អូនបាទបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណច្រើន។